nâng ngay bông mai bông bón tủ sạp bông mai bông bón iPad bông mai bông bón miền bánh hạ bài này men đấy cho hello bài đấy rứa của bài này dẫn bông mai bông bón cho bà rõm đó nơi hàng dương nhóm miền sả cam bài pha iCloud về đại dương bài pha hói cứ pra ban đôi bị môn dân bông mai bông bón cứ bài này chụp miệp số bông mai bông bón mỏ ngày nét trong men iPad màเครื่อง về men បញ្ហា ជាប់ iCloud ពុកម៉ែបងប្អូនហើយសម្រាប់ iCloud iPad នេះគឺយើងអាចធ្វើការបាយផាសបានពុកម៉ែបងប្អូនហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហា iPad ជាប់ iCloud បាននេះកុំតន់អាចទុកចោលពុកម៉ែបងប្អូនយើងអាចបាយផាសប្រើប្រាស់ឡើងវិញបានណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនកុំឲ្យរងចាំយូរអាចតំណាក់តំណងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូនេះបានណាហើយសម្រាប់ប្រភេទពូ iPad នេះដែរគឺវាបាយផាសបានពុកម៉ែបងប្អូនហើយបើសិនជាពេលដែលទូរស័ព្ទ iPad ពុកម៉ែបងប្អូនជាប់ iCloud ហើយនៅជាប់សោពុកម៉ែបងប្អូនយើងធ្វើការបាយផាសបានប្រើប្រាស់បានទាំង SIM និងប្រើប្រាស់បានទាំងWi-Fi ណាតែសម្រាប់ទូរស័ព្ទពុកម៉ែបងប្អូនដែលមានបញ្ហាជាប់ iCloud ដូចនៅក្នុងរុងនេះគឺចាញ់ Hello អញ្ចឹងពុកម៉ែបងប្អូនយើងក៏ធ្វើការបាយផាសបានដូចគ្នាដែរក៏ប៉ុន្តែទូរស័ព្ទនេះគឺបាយផាសហើយគឺប្រើប្រាស់ SIM មិនកើតទេណាពុកម៉ែបងប្អូនតែបើទូរស័ព្ទពុកម៉ែបងប្អូនជាប់លេខកូដហើយជាប់ iCloud អត់ទាន់ធ្វើការបាយផាសពុកម៉ែបងប្អូនយើងអាច backup passcode នឹងបានយើងអាច restore passcode នឹងទៅវិញបានគឺយើងអាចប្រើប្រាស់ SIM បានណាហើយសម្រាប់ទោះជាយ៉ាងណាក៏យើងប្រើប្រាស់ SIM អត់កើតយើងប្រើប្រាស់ Wi-Fi បានដែរពុកម៉ែបងប្អូនណាគឺវាល្អដែរវាល្អជាងការទុកចោលយើងគ្រាន់តែបាយផាសទៅយើង down YouTube down ប្រើប្រាស់បានគ្រប់កម្មវិធីពុកម៉ែបងប្អូនគឺយើងគ្រាន់តែដាក់ SIM អត់ស្គាល់ទេណាហ្នឹងហើយពុកម៉ែបងប្អូនកុំឲ្យខាតពេលយូរទៅទស្សនាវីដេអូទាំងអស់គ្នាហ្នឹងហើយការធ្វើរបស់យើងគឺយើងត្រូវចុចចូល DSU mode យ៉ាងណាពុកម៉ែបងប្អូនបន្ទាប់មកគឺយើងយកកន្លែងនេះហើយយកកន្លែងហ្នឹងមកហើយបន្ទាប់មកយើងធ្វើការរងចាំពុកម៉ែបងប្អូនណាធ្វើការរងចាំឲ្យវាដើរឲ្យរួចមកដំណាក់កាលហ្នឹងសិនហើយសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហានេះកុំភ្លេចណាតំណាក់តំណងតាមរយៈលេខ Telegram ដែលមាននៅខាងក្រោមវីដេអូហ្នឹងបងប្អូនគឺកុំទុកចោលពុកម៉ែបងប្អូនយើងធ្វើប្រើប្រាស់ទៅរបស់ល្អដែរហ្នឹងហើយឥឡូវយើងធ្វើការរងចាំសិនណាដើម្បីបាយផាសHello យ៉ាយើងចាំតិចសិនមកវាមិនយូរប្រហែលទេពុកម៉ែបងប្អូនតែគ្រាន់តែវីដេអូនេះខ្ញុំខ្ជិលខាណាដើម្បីឲ្យពុកម៉ែបងប្អូនទស្សនាពីចង្វាក់នៃការធ្វើដើម្បីឲ្យពុកម៉ែបងប្អូនមានទំនុកចិត្តពីការធ្វើវាពិតជាធ្វើបានពិតមែនហើយពេលដែលធ្វើហើយវាមានអត្ថប្រយោជន៍អីខ្លះអញ្ចឹងពុកម៉ែបងប្អូនគឺវាមានអត្ថប្រយោជន៍ច្រើនដែរយើងគ្រាន់តែពីការតែមួយពុកម៉ែបងប្អូនណាគឺបើសិនជា iPad ពុកម៉ែបងប្អូនដាក់ SIM បានគឺវាដាក់ SIM អត់បានទេណាមកឥឡូវយើងហើយមកដំណាក់កាលយើងចូលមកដំណាក់កាលទៀតយើងធ្វើការរងចាំសិនទៅហើយសម្រាប់ទោះដាក់ SIM បានឬមិនបានមិនបាច់ខ្វល់ពុកម៉ែបងប្អូនគឺសម័យឥឡូវគឺ Wi-Fi គឺមាននៅគ្រប់តំបន់នៅគ្រប់ទីកន្លែងយើងអាចប្រើប្រាស់តាម Wi-Fi បានណាអញ្ចឹងយើងមិនចាំបាច់តោះតែមាន SIM បានប្រើប្រាស់កើតទេណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាជាប់ iCloud បែបនេះណា iPad iPhone គឺខាងយើងធ្វើបានទាំងអស់ណាអញ្ចឹងកុំឲ្យរងចាំយូរពុកម៉ែបងប្អូនហើយបើពុកម៉ែបងប្អូនមានបញ្ហាអញ្ចឹងគឺនេះលេខ Telegram នៅលេខទូរស័ព្ទលេខ Telegram មានខាងក្រោមវីដេអូពុកម៉ែបងប្អូនអាចតំណាក់តំណងសួរសាកសួរព័ត៌មានបានហ្នឹងហើយមកឥឡូវយើងធ្វើការរងចាំវាតិចសិនទៅវាកំពុងអាចធ្វើដំណើរការវាកំពុងអាចធ្វើដំណើរការបាយផាស iCloud នេះរួចមកដំណាក់កាលទៀតយើងយកនេះមកពុកម៉ែបងប្អូនវាមានភាពងាយស្រួលដែរការធ្វើណាហើយសម្រាប់ពុកម៉ែបងប្អូនជាងក៏អាចទស្សនាកំសាន្តលេងបានដែរណាគ្រាន់តែចែកម្លែកជាចំណេះដឹងអញ្ចឹងហ្នឹងហើយយើងធ្វើការមកតង់វាពិតវាស្រួលហ្នឹងបងវាមិនសូវពិបាកដែរក៏ប៉ុន្តែវាត្រូវការឲ្យយើងធ្វើពីដំណាក់កាលទៅមកដំណាក់កាលមួយយើងត្រូវធ្វើឲ្យត្រូវវាដែរណាពុកម៉ែបងប្អូនមកឥឡូវការធ្វើរបស់វាគឺបានរួចរាល់ហើយពុកម៉ែបងប្អូនណាគឺវាធ្វើយ៉ាងឆាប់ដែរសម្រាប់
សម្រាប់ទូរស័ព្ទនេះគឺ version វា17.2បងប្អូនណាគឺយើងមើល version តាំងពីដើមមកគឺ version 17.2 អញ្ចឹងវាជា version ចុងក្រោយដែរបងប្អូនហ្នឹងហើយសម្រាប់បងប្អូនដែលមាន iPad ដែលមានបញ្ហាទេបងប្អូនអាចធ្វើការដោះបានណាអាចទំនាក់ទំនងមកលេខហាងយើងខ្ញុំបានគឺហាងយើងខ្ញុំនៅទីតាំងនៅកបោលណាបងប្អូនមកឥឡូវយើងធ្វើការ activate វាយើងធ្វើការបុកវាហើយយើងធ្វើការ activate វាសិនណាយើងកុំឲ្យរងចាំយូរណាហើយសម្រាប់ iPad នេះគឺ touch អត់ទៅស៊ីបងប្អូនណាគឺរៀងពិបាកចុចដែរណាយើងត្រូវអស់ទៅកន្លែងណាដែល touch ស៊ីយើងកាច់ផ្អៀងផ្អងក្លាប់ទៅលើក្លាប់ទៅក្រោមយើងធ្វើការចុចឲ្យត្រូវណាបងប្អូនមិនបាយផាស iCloud តតែផ្កាប់ផ្អៀងផ្អងអញ្ចឹងឯងបងប្អូនអត់ទេណានៅក្នុងកន្លែងនេះខ្ញុំសូមអធិស្ឋានផងវាហ្នឹងហើយខ្ញុំក្លាប់ចុះក្លាប់ឡើងវាថាច់អត់ស៊ីបងប្អូនដល់ពេលអត់ស៊ីវាមានវាស៊ីតំបន់ខ្លះអញ្ចឹងណាហើយដល់ពេលអញ្ចឹងយើងត្រូវការចុចផ្អៀងផ្អងក្លាប់ទៅក្លាប់មកអញ្ចឹងហើយណាតិចពុកម៉ែបងប្អូនទេជាពិសេសមាត់ជើងជាងអធិស្ឋានណាកុំឃើញផ្កាប់ផ្អៀងផ្អងតិចបាយផាស iCloud តោះដោះផ្អៀងផ្អងអញ្ចឹងមែនទេណាអានេះគ្រាន់ជាការទូរស័ព្ទនេះវាអត់ដើរថាច់ដល់ពេលអញ្ចឹងយើងត្រូវកាប់ផ្អៀងទៅកន្លែងណាដែលវាដើរថាច់គឺយើងធ្វើការចុច activate ម៉ាស៊ីនហ្នឹងទេណាមកឥឡូវយើងធ្វើការ activate ម៉ាស៊ីនសិនណាយើងរៀងពិបាកចុចតិចពុកម៉ែបងប្អូនតែបើសិនជាទូរស័ព្ទពុកម៉ែបងប្អូនដែលស្រួលបួថាច់ដើរដំណើរការធម្មតាគឺអត់ជាបញ្ហាទេណាពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ទូរស័ព្ទនេះគឺថាច់គាត់អត់ដើរណាអញ្ចឹងយើងផ្អៀងយើងក្លាប់ទៅកន្លែងណាតំបន់ណាដែលថាច់ដើរយើងឆុចតំបន់ហ្នឹងណាវាអញ្ចេះទេមិនបាយផាស iCloud ហ្នឹងតោះតែចុចអញ្ចឹងទេណាហ្នឹងហើយយើងធ្វើការចុចតាមដំណាក់កាលមួយមកហើយកន្លែងហ្នឹងគឺពុកម៉ែបងប្អូនឬមិត្តជាងក៏ចេះគ្រប់គ្នាដែរវាមិនជាបញ្ហានេះពុកម៉ែបងប្អូនអញ្ចឹងការដោះ iCloud យើងគឺបានជោគជ័យ 100% ហើយណាគឺងាយស្រួលមែនតើអញ្ចឹងនៅក្នុងវីដេអូនេះមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយ Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា